ូមមាតាបិតាឬអាណាព្យាបាលអាឡូក្មួយអាឡូមីងថ្ងៃមុនលឺថាពូឆាត់គាត់រកលក់ផ្ទះឥឡូវគាត់លក់ចាញ់បាត់នៅអូនឹងហើយផ្ទះវិចិត្រគេលក់ចាញ់បាត់យូរណាស់ហើយក្មួយហាលក់ចាញ់បាត់ហើយមិនលឿនម៉េតើទៅលឺថាដាក់លក់ថ្ងៃមុនហ្នឹងអូពួកម៉ាក់ខ្ញុំវារកចង់ទិញផ្ទះហ្នឹងហើយអញ្ចឹងខ្ញុំថាបើសិនជាមិនម៉េចឲ្យទិញផ្ទះពូចិត្តហ្មងទៅហ្នឹងហើយគេលក់លឿនណាស់ក្មួយអើយឮគេថាគេលក់តាមអាកម្មវិធីអីគេអាចលណៈទ្របឈ្មោះណែអូខំផាអែមខំផាអែមហ្នឹងហើយក្មួយឮថាក្នុងហ្នឹងណាយើងលក់យើងជួលហើយយើងទិញចូលក៏បានដែរក្មួយងាយស្រួលមែនតែនអញ្ចឹងបើសិនជាមិត្តភក្តិក្មួយចង់ទិញណាឲ្យគេទាញយកអាកម្មវិធីហ្នឹងទៅហើយចូលមើលទៅក្នុងនឹងទៅក្មួយអូអរគុណច្រើនមីងខ្ញុំឲ្យវាចូលមើលដែរសិនចឹង